ប្រជាពលរដ្ឋនៅភូមិឡពីងឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងបាននាំគ្នាឡើងទៅតវ៉ានៅខាងមុខសាលាដំបងខេត្តតាំងពីថ្ងៃទី 5 ខែសីហាមកដើម្បីទាមទារឲ្យតុលាការដោះលែងតំណាងអ្នកភូមិ២នាក់ដែលកំពុងជាប់ពន្ធនាគារនិងសូមឲ្យលើកលែងការចោទប្រកាន់តំណាងពួកគេ៨នាក់ផ្សេងទៀត ក៏ប៉ុន្តែមកទល់នឹងថ្ងៃទី 7 ខែសីហាឆ្នាំ 2014នេះពួកគាត់នៅមិនទាន់ទទួលចម្លើយពីតុលាការនៅឡើយទេលោកបហាជាតិរាយការណ៍អរិយាពីល 3 ថ្ងៃមកហើយដែលគ្រួសារនៅភូមិឡពីងរួមទាំងកូនចៅផងបានលើកគ្នាទៅតវ៉ាដេកចាំនៅមុខតុលាការខេត្តកំពង់ឆ្នាំងទាមទារឲ្យតុលាការដោះលែងតំណាងពួកគាត់និងសូមឲ្យតុលាការចាត់ការបណ្ដឹងក្រុមហ៊ុន KVC ដែលចោទថាក្រុមហ៊ុននេះបានរំលោភដីពួកគាត់តំណាងនៅភូមិឡពីងម្នាក់គឺលោកហុងណារ៉ូបានមានប្រសាសន៍នៅរុស្ស៊ីថ្ងៃទី 7 សីហាថាក្រុមគ្រួសារដែលដេកតវ៉ាមុខតុលាការកំពុងជួបការលំបាកនៅក្នុងការស្នាក់នៅកណ្ដាលវាលដោយរដូវនេះជារដូវវស្សាមានភ្លៀងធ្លាក់ច្រើននិងខ្យល់រងាខ្លាំងគួរឲ្យពិបាកព្រមតែទោះយ៉ាងណាលោកហុងណារ៉ូបានបញ្ជាក់ថាពួកគាត់ទ្រាំតស៊ូទាមទារលុះត្រាទទួលបានចម្លើយវិភាគពីតុលាការទើបសុខចិត្ត គេនៅគេយើងនៅអង្គុយខាងក្រៅលបងនឹងតាតាពួកយើងកាត់ឋាននៅទីនេះដដែលនោះមានការដាំបាយដាំអីនឹងសម្រាប់នៅទីនឹងយកទៅលុកពួកយើងមានជាតង់មានជាអីក្រៅហើយអង្គុយជាតង់ប្រក់សម្រាប់ឲ្យក្មេងៗដូចជាចាស់ចាស់គាត់សម្រាប់នឹងនៅក្នុងមុខតុលាការហ្នឹងនៅភូមិឡពីងបាននាំគ្នាដើរក្បួនលើកតាពីទីតាំងដីទំនាស់ជាមួយក្រុមហ៊ុន KDC ចម្ងាយប្រមាណ30គីឡូម៉ែត្រមកតវ៉ានៅមុខតុលាការនេះតាំងពីថ្ងៃទី 5 សីហាមក ពីជូអាជីសេរីមិនអាចតាក់ទងចៅក្រមស៊ើបសួរលោកញូងចន្ទធីនៅថ្ងៃទី 7 សីហាដើម្បីសូមបញ្ជាក់បន្ថែមអំពីការទៀមទានេះរីឯមេធាវីការពារក្តីនៅភូមិឡពីងគឺលោកហមសុនរិទ្ធបានអះអាងថាលោកក៏រងចាំចម្លើយពីតុលាការដែរហើយកំពុងតែតាមដានរឿងនេះយ៉ាងដិតដល់និងត្រៀមខ្លួនជាស្រេចដើម្បីជួយពួកគាត់ ចំចាំមើលទៅទីតុលាការបើគល់កណាគាត់មានការកោះហៅបន្តទៀតនៅពេលខាងមុខទៀតយើងនឹងចូលទៅជួយផ្តល់ជីវៈឲ្យច្បាប់ឲ្យគាត់ណាចំនួនដីរវាងអ្នកភូមិឡពីងនិងក្រុមហ៊ុន KDC របស់អ្នកស្រីជាខេងភរិយាលោកសុយសាមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលជាទំនាស់រ៉ាំរ៉ៃអស់ជាច្រើនឆ្នាំមកហើយ ដោយភាគីទាំងពីរបានចោទថាបានរំលោភដីពីគ្នាទៅវិញទៅមកថ្មីៗនេះតុលាការខេត្តកំពង់ឆ្នាំងបានចេញនាយកាចាប់ខ្លួនអ្នកភូមិឡពីង២នាក់ដាក់គុកគឺឈ្មោះម៉ាងយាវនិងលោកសៀងហេងហើយចេញនាយកាបង្គាប់ឲ្យអ្នកភូមិចំនួន៨នាក់ទៀតចូលខ្លួនរំភ្លឺបន្ទាប់ពីអ្នកភូមិនិងកងសន្តិសុខរបស់ក្រុមហ៊ុនប៉ះទង្គិចគ្នាកាលពីថ្ងៃទី 17 កក្កដាឆ្នាំ 2014មិនដល់លើភាគីទាំងសងខាងរបួសជាង20នាក់ខ្ញុំពូហាជាតិវិទ្យ